Cha mà đo video ní riêng plek phnekបន្តិចឯងបងប្អូនបែនជាន់សំពីងសំពង ចាមិនអស់ចិត្តទេយកទៅដាក់ថង់ជាន់ថែមទៀតចាបងប្អូនមួយចំនួនប្រហែលជាគាត់ធ្លាប់ឃើញហើយធ្លាប់ស្គាល់ទៀតចាក៏លេខទៅខាងស្វាមីនាងខ្ញុំមិនមែនអង្គុយលេងដីទេណាបងប្អូនចានេះគាត់កប់គ្រាប់ធញ្ញជាតិដាំហើយនៅក្នុងវីដេអូនេះនាងខ្ញុំនឹងបង្ហាញប្រភេទកូនត្រីសមុទ្រម្យ៉ាងដែលជប៉ុនចូលចិត្តញ៉ាំឆៅចាញ៉ាំជាមួយនឹងខ្ញីមញូហ្គារបស់ជប៉ុនចាឆ្ងាញ់ប្លែកមាត់មួយបែបបងប្អូនអើយចាតាមពិតអ្នកដែលគាត់ចូលចិត្តដាំដុះបន្លែចាប្រហែលជាគាត់ស្គាល់នេះគឺជាគ្រាប់ពូជចម្រុះចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបគ្នាជាថ្មីជាមួយនឹងខ្ញុំលក្ខិណានៅប្រទេសជប៉ុនចាថ្ងៃនេះនាំមកជូនបងប្អូនជាមួយនឹងទស្សនវិជ្ជាប្លែកភ្នែកហើយនាងខ្ញុំនឹងក៏ប្លែកដែរចាលើកទី1ឯងបងប្អូនចាបងប្អូនឃើញដូចស្ដែកប៉ុន្តែគ្រាប់មូលទូចគឺជាគ្រាប់បន្លែចម្រុះដូចជាខាត់ណា kale ចា kale ហ្នឹងគឺមានពីរប្រភេទគឺពណ៌ក្រហមហើយនិងពណ៌បៃតងចាបងប្អូនប្រហែលជាធ្លាប់ឮថា kale ហ្នឹងគឺមានវីតាមីនលើសពីបន្លែធម្មតាចារាងមានជាតិផ្អែមឆ្ងាញ់ប៉ុន្តែរាងស្វិតបន្តិចដែរបងប្អូនហើយនេះគ្រាប់គេបានប៉ុណ្ណឹងចាយកមកដាក់ដាំចេះឯងប៉ុន្តែបើសិនជាយើងដាំឲ្យតូចប៉ុណ្ណេះយកមកឆាញ៉ាំឬក៏ញ៉ាំឆៅក៏ឆ្ងាញ់ដែរបងប្អូនអើយនេះគឺជារោងថ្មីដែលស្វាមីនាងខ្ញុំគាត់រៀបចំចាគាត់គូសធ្វើឆ្នូតអញ្ចឹងហើយរួយគ្រាប់ដំណាំហ្នឹងទៅចានេះចម្រុះគ្នាបងប្អូនអត់ដឹងមួយណាខាត់ណាមួយណាខែលទេពេលដុះមកគឺអញ្ចេះឯងចាតាមពិតយើងដាំមានរបៀបណាស់ចាមានឆ្នូតមកជួរហើយស្រេចតែម្ដងតាមពិតខែនេះអាចមានឱកាសនៅដាំគ្រាប់ខែលហើយនឹងខាត់ណានឹងបានហើយបន្លែខែលហើយខាត់ណានេះគឺអាចទ្រាំបាននៅក្នុងទឹកកកបងប្អូនចាខែត្រជាក់មិនក៏ដោយចានេះគឺជាសកម្មភាពនាងខ្ញុំច្បាច់ចាច្បាច់ហើយជន់ទៀតចារំបានមួយបត់ដែរបងប្អូនច្រៀងបដើរំបដើចាហើយនេះចាវាជ្រុះគ្រាប់ចុះទៅក្រោមហើយតែពិតនាងខ្ញុំដាក់កាតូមួយនេះគឺដើម្បីបង្ហាញបងប្អូនឲ្យមើលទេចាយល់ល្អគឺដាក់ថង់ហើយចងវាឲ្យជិតចាជន់ទៅវាអត់ហុយទេចាហើយគ្រាប់ក៏អត់ខ្ទាតចេញក្រៅដែរចាធ្វើអញ្ចេះស្រួលបង្ហាញបងប្អូនឲ្យមើលនេះវាបែកចេញមកបងប្អូនពេលយើងច្បាច់ឬក៏ជន់វាឡើងស្រួយស្រាប់តែម្ដងតាមពិតគ្រាប់បន្លែនេះយើងដាំតាំងពីឆ្នាំទៅចាដាំពីខែ11រហូតឆ្លងកាត់ចារដូវក្តៅគ្រាប់វាទុំចាបានយកមកដាំនៅខែ11ម្ដងទៀតនេះដូចនាងខ្ញុំដាក់ចូលទៅក្នុងថង់ឲ្យបងប្អូនមើលអញ្ចឹងចាមិនបាច់ចងថង់ក៏បានដែរចាយើងជន់យកទៅបងប្អូនអើយហើយបើសិនជាមានបទចម្រៀងណាចូលចិត្តយើងច្រៀងបដើជន់បដើចាអស់ស្នោចដែរនេះហើយនេះនៅសល់សបកវាចានាងខ្ញុំរើសដាក់ម្ដុំមិនដឹងថាយកសបកវាយកទៅធ្វើអីបានដែរបងប្អូនជួយខមមិនប្រាប់នាងខ្ញុំផងនេះមើលណែវាជ្រុះគ្រាប់មកឡើងមកកណូអញ្ចឹងបងប្អូននេះនាងខ្ញុំដាំឲ្យអស់ខ្លះហើយអញ្ចឹងនាងខ្ញុំច្រកថង់ចាទុកដាំបន្ថែមទៀតនៅឆ្នាំក្រោយគ្រាប់បន្លែនេះគឺថ្លៃណាស់បងប្អូនបើគ្រាប់ខាត់ណានាងខ្ញុំទិញតែ40គ្រាប់ទេចាមានតម្លៃដល់ទៅ1000យេនជាងចាគិតទាំងថ្លៃផ្ញើទាំងអីចាគ្រាប់ខាត់ណាហ្នឹងតម្លៃល្មមទេប៉ុន្តែតម្លៃផ្ញើមកដល់ផ្ទះយើងទៀតបងប្អូនចាគ្រាប់ខាត់ណាមួយគឺអត់មានទេនៅស្រុកជប៉ុននេះពិបាករកទិញណាស់ហើយនៅស្រុកជប៉ុននេះគឺអត់មានលក់បន្លែខាត់ណាហ្នឹងទេចាអញ្ចឹងហើយយើងទុកគ្រាប់វាចានៅពេលដែលដាក់គ្រាប់បន្លែចូលទៅហើយតាមរងហ្នឹងចាឆ្នូតហ្នឹងស្វាមីនាងខ្ញុំគាត់យករំពាត់មួយហ្នឹងចាកាយដូចគេលេងដីអញ្ចឹងបងប្អូនតែលេងដីនេះចំណេញចាបានបន្លែញ៉ាំចានៅពេលព្រឹកព្រលឹមឡើងឬក៏ថ្ងៃជប់សម្រាកហ្នឹងពួកយើងតែងតែមកចំការធ្វើនេះធ្វើនោះចាចូលចិត្តលេងដីចឹងឯងចាស្រូចទឹកតែដំបងទេព្រោះអីខែនេះធ្លាក់សន្សើមអញ្ចឹងយើងអត់សូវពិបាកស្រូចទឹកទេតាមពិតកន្លែងនេះរៀងបាំងម្លប់ដែរបងប្អូនអត់ដឹងថាវាល្អឬក៏យ៉ាងណាចាចាំមើលទាំងអស់គ្នាអញ្ចឹងយើងទៅផ្ទះបាយទៅធ្វើម្ហូបមួយមុខដែលបងប្អូនប្រហែលជាប្លែកភ្នែកចាយើងប្រើកូនត្រីស៊ីរ៉ាសឹកនេះចាដល់ខែនេះគេដងចេញពីសមុទ្រចាតូចមែនតែនហើយជនជាតិជប៉ុនហ្នឹងគាត់ចូលចិត្តយកទៅញ៉ាំជាស្រស់តែម្ដងឬក៏យកទៅសម្ងួតចាហើយជប៉ុនគេថាកូនត្រីនេះគឺមានប្រយោជន៍សម្រាប់សុខភាពណាស់ចានេះគឺជាភ្លាកូនកាត់មួយបែបដ៏ឆ្ងាញ់ពិសាមែនតែនចានាងខ្ញុំហាន់គល់ស្លឹកគ្រៃជាមួយនឹងមញូហ្គារបស់ជប៉ុនណាចាហាន់ឲ្យស្ដើងមកហើយយើងមានកូនត្រីដែលស្រស់ចាលើកនេះទិញបានរៀងធំដែរហើយស្រស់ទៀតយកពីផ្សារមកចាយើងដាក់ចូលជាមួយនឹងគ្រឿងក្រៅយើងចាថែមម្ទេសមកបងប្អូនអាចប្រើទឹកប្រហុករឹតតែឆ្ងាញ់ចានាងខ្ញុំប្រើទឹកត្រីហ
ហើយនឹងលាយច្បល់គ្នាជាមួយនឹងទឹកខ្មេះងាយស្រួលរបស់ជប៉ុនចាពេលលាយទឹកខ្មេះងាយស្រួលជាមួយនឹង wasabi ហ្នឹងនាងខ្ញុំអត់បានបង្ហាញនៅក្នុងវីដេអូទេបើសិនជាបងប្អូនមាន wasabi ស្រស់ចាទិញមកពីផ្សាររឹតតែល្អចារឹតតែឆ្ងាញ់ហើយឈ្ងុយល្អមែនទែនចាបងប្អូនណាធ្លាប់ញ៉ាំ wasabi ដឹងហើយចាគេលាយរសជាតិ wasabi ចឹងទៅដើម្បីសម្រាប់មេរោគចាមានច្រើនប្រភេទណា wasabi នឹងលក់នៅលើទីផ្សារចានាងខ្ញុំនៅសល់ផ្កាស្រស់ខ្លះអញ្ចឹងស្រស់វាបន្តិចទៅដាក់ជាមួយទឹកខ្មេះងាយស្រួលចានាងខ្ញុំធ្លាប់បង្ហាញនៅវីដេអូមុនហើយបងប្អូនចាកលេចទៅក្រៅបង្អួចហ្នឹងឃើញចាបនាងខ្ញុំកំពុងតែស៊ីចំណីចាគេឆ្ងាញ់មាត់គេខែនេះចាបងប្អូនគាត់សួរថាខ្ញីមីយ៉ូហ្គារបស់ជប៉ុនហ្នឹងញ៉ាំជាមួយអីឆ្ងាញ់ចានាងខ្ញុំយកទៅជ្រលក់ប្រហុកចាធ្វើជាអន្លក់ហើយញ៉ាំជាមួយនឹងសាច់មាន់ដុតចាធ្វើជាសាឡាត់ដាក់ទឹកសូសមកឆ្ងាញ់ណាស់ចាយកទៅឆាសាច់ជ្រូកជាមួយនឹងបន្លែផ្សេងក៏បានដែរចាពេលខ្លះនាងខ្ញុំយកទៅដាក់នៅក្នុងនំបញ្ចុកចាអូជាមួយការីនំបញ្ចុកនិយាយពីថាឆ្ងាញ់លេខ1ចាក្លិនស្តៀងនឹងស្លឹកគ្រៃបន្តិចស្តៀងនឹងខ្ញីបន្តិចណាប៉ុន្តែដល់ខែ11នេះគឺវាអស់ផ្កាយបងប្អូនចាអញ្ចឹងនាងខ្ញុំចាប់ផ្ដើមកាត់វាចាដើម្បីឲ្យស្រឡះទៅដើម blueberry របស់នាងខ្ញុំនឹងអាចដុះលូតលាស់បានសារជាថ្មីទៀតណាចាឲ្យត្រូវថ្ងៃខ្លះផងចាដាំលាយជាមួយនឹងដើម blueberry បើសិនជាទុកទៀតទៅគឺ blueberry យើងអត់ត្រូវថ្ងៃពេញមួយឆ្នាំអញ្ចឹងខ្លាចវាអត់ចេញផ្លែអត់ចេញផ្កានៅឆ្នាំក្រោយហើយដើមមីយ៉ូហ្គាដែលយើងកាត់ចេញនេះចាគឺអត់ចោលទេយកទៅគ្របនៅលើគល់ដើមស៊ូចាព្រោះគេថាដើមស៊ូនឹងអាចរស់នៅក្នុងរដូវរងាចាប៉ុន្តែយើងអាចយកអ្វីមួយយកចំបើងអីចឹងទៅគ្របឲ្យវាក្តៅអ៊ុនអញ្ចឹងឆ្នាំក្រោយដើមស៊ូយើងអាចចេញផ្លែមកម្ដងទៀតមិនបាច់ពិបាកដាំទេចាខ្ញីមីយ៉ូហ្គារបស់ជប៉ុននេះដល់ខែត្រជាក់ចេះគឺយើងលែងដាំបានមែនប៉ុន្តែនៅតែមានលក់នៅលើទីផ្សារស្រុកជប៉ុនដោយសារតែគេដាំវានៅក្នុងផ្ទះដែលរក្សាសីតុណ្ហភាពចាឲ្យមានអ៊ុនចឹងទៅចាអាចលក់បានពេញមួយឆ្នាំចាយើងញ៉ាំបានពេញមួយឆ្នាំនៅស្រុកជប៉ុនណាគ្រាន់តែថាតម្លៃវារៀងថ្លៃបន្តិចឯងបងប្អូនចាមួយផ្លែអញ្ចឹងប្រហែលជា3000រៀលអីអញ្ចឹងទៅចាដល់ខែសម្បូរហ្នឹងចា4000រៀលហ្នឹងបាន4-10បងប្អូនអើយចាំមានបងប្អូនគាត់ចង់បានខ្ញីមីយ៉ូហ្គាហ្នឹងយកទៅដាំនៅស្រុកខ្មែរដែរបើសិនជានាងខ្ញុំមានឱកាសចានឹងយកទៅដាំនៅស្រុកខ្មែរសាកចាបើសិនជាដាំដុះហើយបានពូជនឹងចែកជូនបងប្អូនដែរចានាងខ្ញុំនឹងត្រឡប់ចូលទៅមើលនៅ comment ដែលបងប្អូនគាត់ធ្លាប់ចង់បានចាមើលខ្ញីមីយ៉ូហ្គានឹងយកទៅដាំចាពេលទៅស្រុកខ្មែរចាំនាងខ្ញុំតាក់ទងទៅចាអរគុណច្រើនវីដេអូរបស់យើងក៏បានមកដល់ទីបញ្ចប់ហើយអរគុណសម្រាប់ការគាំទ្រក៏ដូចជាការជួយ share ចែករំលែកវីដេអូរបស់នាងខ្ញុំយើងជួបគ្នានៅវីដេអូក្រោយជម្រាបលាបាយបាយ